វិធីសាស្ត្រទាំង5ចំណុចក្នុងការផ្ដាច់ការសេពសូរាការសេពសូរាគឺជារឿងមួយដែលសាមញ្ញសម្រាប់មនុស្សពេញវ័យក្នុងសង្គមទោះបីជាពួកគេយល់ដឹងពីផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីការសេពសូរាមកហើយក្តីប៉ុន្តែពួកគេនៅតែពុំព្រមផ្ដាច់ឬពិសារក្នុងបរិមាណតិចជាងមុននោះឡើយទោះបីជាយ៉ាងណាលោកអ្នកដែលចូលចិត្តសេពសូរាត្រូវតែរកវិធីសាស្ត្រក្នុងការកាត់បន្ថយការពិសារឬផ្ដាច់ចោលតែម្ដងដើម្បីទទួលបានសុខភាពល្អទាំងនេះគឺជាវិធីសាស្ត្រទាំង5ចំណុចក្នុងការផ្ដាច់ការសេពសូរា1កាត់បន្ថយបន្តិចម្ដងបន្តិចម្ដងលោកអ្នកត្រូវមានទំនួលខុសត្រូវខ្ពស់ចំពោះការពិសាពោលគឺត្រូវកំណត់ការពិសាឲ្យបានត្រឹមត្រូវកំណត់ពេលបរិមាណក្នុងការពិសានិងកាត់បន្ថយសន្សំសន្សំជៀសវាងការពិសាហួសកម្រិតពិសាតាមចំណង់ដែលនេះបណ្ដាលឲ្យលោកអ្នកពិបាកក្នុងការផ្ដាច់2ត្រូវគិតពីសុខភាពជាងចំណង់នៅកំឡុងពេលអ្នកចាប់ផ្ដើមកាត់បន្ថយការពិសាសូរាលោកអ្នកប្រកាសជាមានចំណង់ខ្លាំងក្នុងការពិសាដូចនេះលោកអ្នកត្រូវតាំងចិត្តឲ្យត្រូវគិតពីសុខភាពនឹងផលអវិជ្ជមាននៃសេពសូរាមកលើរាងកាយអនុវត្តបែបនេះជាប្រចាំដើម្បីឲ្យការកាត់ផ្ដាច់កាន់តែមានប្រសិទ្ធភាព3បង្កើតក្រុមផ្ដាច់សូរាលោកអ្នកគួរស្វែងរកក្រុមដែលចង់ផ្ដាច់សូរាដូចគ្នាដូចនេះវាក៏ជួយបង្កើនឱកាសក្នុងការផ្ដាច់កាន់តែមានប្រសិទ្ធភាពនៅក្នុងក្រុមគួរមានការពិភាក្សាអំពីប្រធានបទសុខភាពវិធីកាត់ផ្ដាច់សូរាប្រធានបទផ្សេងៗក្រៅពីការផឹកស្រា4រោគភេទជ្ជៈថ្មីមកចំនួនដើម្បីបញ្ជៀសការសេពសូរាលោកអ្នកគួរស្វែងរកភេទជ្ជៈផ្សេងៗមកចំនួនស្រាដូចជាទឹកផ្លែឈើទឹកត្រចៀកកាំទឹកពៅកម្លាំងជាដើមការពិសាភេទជ្ជៈទាំងនេះជួយលោកអ្នកក្នុងការផ្ដាច់សូរាហើយថែមទាំងជួយសុខភាពរបស់លោកអ្នកបានទៀតផង5ដើរលំហែកាយនិងហាត់ប្រាណការដើរកំសាន្តលំហែអារម្មណ៍និងធ្វើលំហាត់ប្រាណជួយឲ្យលោកអ្នកភ្លេចនឹងបាត់ចំណងក្នុងការពិសាស្រាបានយ៉ាងងាយធ្វើដំណើរកំសាន្តដោយមិនយកស្រាទៅទទួលទានជួយកាត់បន្ថយចំណងនិងសុវត្ថិភាពដល់លោកអ្នកផងដែរ8យើង We make your hospital smarter and closer with your patients